กเนี่ยเลงควายปัตตะเกียงสมอาตโบจะดีสมอาตโบจะดีมหาโตชาสมอาตโบจะดีปังกาเปียบไปยายสมอาตโบจะดีបងនៅលោកសំណប់ដល់ណាសូមអាកមោទនីបាទយកតាមើសត្វកនីក៏ពូដៃមើសត្វបសៃក្រំសំខប់មើសត្វចង្អាយសាងក្តីសុខជាយាមសរុបបានសម្រេចទឹកស្រស់តតតលោកផលលោកតតមរតកាចាប់ទៅយកក៏នៅរដ្ឋនីយកាសអាចអស់ម្ចាស់ទីគោរពសក្ការៈដល់ពុកពុកនិមន្តណាចូលមហារោងគុំនៅទីស្នាធនៈដើម្បីរដ្ឋនីយចម្រើននៅសតវកៈអាវិធមសូមរដ្ឋនីយនិមន្តដោយសេចក្តីអរគុណគណៈសូមក្នុងនោះមានទឹកស្រក មានចាតរំហើយទៅលើគេចាបសេតបាទឥឡូវនេះព្រះសង្ឃព្រះអង្គបាននិមន្តដល់លោកអធិបតីលោកមានរួចហើយកិច្ចបន្ទាប់ជាប់បន្តសូមការអញ្ញាតគ្រប់អញ្ជើញលោកអធិបតីព្រមទាំងមហាគ្រូសារបស់ផងលោកនិងញាតិមិត្តជាពុទ្ធបរិស័ទសមាទាននៅដែលសាលគ្រប់គ្រប់គ្នាសូមអនុមោទនាឧបកាសមយៈទេសរណេនសហបញ្ចសីលានិយចាមៈតតេយៈលឹងមហោតោតាមប្រសងដាក់ឲ្យពេញចាំចាំទៅមកមកប្រកបមានបុត្របានធម្មតាកណាអត់មានប្រសងមានអីច្រើនទេបើ74អង្គទេចូលតោឲ្យពេញទៅឯងទៀតចូលតោឲ្យពេញទៅឯងហើយលោកយាយសាលវតីទេណាអញ្ជើញមកខាងក្រោយប្រសងទៀតលោកយាយសាលវតីអញ្ជើញខាងក្រោយប្រសងអស់គឺលោកយាយអញ្ជើញទៀតកូនចៅគាត់រងបានដែរនិយាយសិល្បៈបតៃទៀតសិល្បៈបតៃគ្រប់គ្នាហេកបាទហេមកហេមកនិយាយណាទៀងបើក៏ប្រសង74ផងដែរសូមសូមជឿអត់ទៀតអញជឿបាទសូមជឿអត់ទៀតបាទបាទបាទហើយសូមជឿថាអត់ធូបប្រាំងកសៃទៅទៀតបាទណាអត់ក៏បានតំណាងចំនួនក៏បានបាទបាទបាទសូមជឿហើយសូមជឿអត់នៅខាងនេះទៀតនេះនឹងតោះឲ្យណាបាទបងជឿមកក្រោបបងក្រោបបាទសូមជឿបាទតាមតោគ្នាទៅបាទសូមសូមជើញទៀតណាបាទអឺ
นะเปิดทีนะดักในพนมสายเป็นทรงตรงเฉยบริการโปรจีนในประจุลาในจิตใจตามสุธีติดตัวจนะนะโปรจีปัจจัยจนะติดตัวตามสุธีจะพลาตรงเฉยจนะว่าสุธีสการะอกคงโพได้ทำความประเพณสุธีระบบประสมาสามพุทธเจ้ามจักรู้มาบานปัจจัยติดตัวจากจุนโจปนโปรจีประจุลาในจิตใจ